ស្ទុយបានទៅផ្ទះស្ទុយបានទៅផ្ទះឥឡូវមកអាំងនៅកន្លែងម្ដងមើលរត់ស្រ័យប៉ុណ្ណាហើយនេះជាការលេងនៅរបស់ខ្ញុំខ្ញុំចូលចិត្តលេងរៀងវែងតែហើយលួយចុងដើមផ្លែគល់ផ្លែនេះលួយចេញមកបន្តិចដល់វាជួយឲ្យវាបឺតណាហ្នឹងហើយឥឡូវយើងដាក់ចូលចឹង OK ឥឡូវចាំតាមដល់គ្នាហប់វឹបវឹបវឹបយ៉ាជាអើយអត់បានហើយត្រីដូចដឹងស្រាប់ហើយពេលចូលកាមេរ៉ាអញ្ចឹងវត្តមិនដែរបានទេតដកកាមេរ៉ាចេញអញ្ចឹងត្រីនេះអត់សហការទេអត់សហការជាមួយក្នុងវីដេអូទេគេស៊ីលឹងលិចចំវត្តក្រោយនៅតែអត់បានអត់ម្ដងទៀតហប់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 អត់ទៀតនេះបងប្អូនតបពីដកកាមេរ៉ាចេញសមិទ្ធផលហើយត្រីឆ្លូញចូលត្រីឆ្លូញប៉ុណ្ណាណៃមួយហើយតែមកសន្ទុះក្រោយទៀតបានមួយទៀតបងតែកាមេរ៉ាថតតន់អត់ថតបណ្ដោយហើយយើងស្រាប់ត្រីយើងលាងសម្អាតប្រើប្រើដាក់អាងទៅព្រោះតែនឹងទឹកស្អាតណាបើយើងចាំស្ទុះបានច្រើននឹងស្មារបាទព្រោះត្រីស្រែកដឹងស្រាប់ហើយយើងចាំស្ទុះបានច្រើនងាយទេយើងអាំងប្រើប្រើទៅព្រោះយើងចំប្រឡងបានមេតែយើងស្ទុះបានច្រើនតានេះយើងអាំងប្រើប្រើកុំឲ្យហេវណាហើយសម្រាប់តកតងនឹងគ្រឿងនេះគ្រឿងយើងមានយើងដាក់រ៉ូឌីដាក់យើងដាក់ស្ករម្ទេសហើយនឹងខ្ទឹមខ្ទឹមពីផ្ទះទៅយើងយកទៅប្រឡាក់មួយត្រីអញ្ចឹងណាទុកវាមកស្ទុះសិនបងប្អូនបើថានេះអីយើងទុកមកស្ទុះសិនហើយវាចូលជាតិហើយយើងអាំងអាំងប្រើចក្រានផ្ទះស្រួលមែនទេបងប្អូនស្រួលឥឡូវអូ enjoy មែនទេបាទ។